មួយគូបាត់ខ្លួនឆឹងដោយមិនដឹងមូលហេតុក្រោយពីប្រាប់គ្រួសារថាទៅដកលុយពីការលក់ដីនៅធនាគារ ABA សហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់កុងហ្វឡុងជានិមិត្តសញ្ញាបរិខាទូរស័ព្ទឈានមុខគេនៅកម្ពុជាទឹកដោះគោប៉ាក់ឆង់ផលិតពីទឹកដោះគោសុទ្ធ 100% យ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកមានអ្នកណាបានឃើញដែរទេប្តីប្រពន្ធមួយគូនេះក្រោយពីបានប្រាប់ក្រុមគ្រួសារថាទៅដកលុយថ្លៃលក់ដីពីគណនីនៅធនាគាររួចមកក៏បាត់ដំណឹងមិនអាចតាក់ទងបានដោយគ្មានមូលហេតុចាប់តាំងពីថ្ងៃទី3ខែមិថុនាឆ្នាំ2019មកម្លេះសមត្ថកិច្ចបានបញ្ជាក់ថាប្តីប្រពន្ធដែលបានបាត់ខ្លួននេះមានឈ្មោះហ៊ុនភិនិតផេតប្រុសអាយុ25ឆ្នាំជាប្តីប្រឡងជាប់ក្របខណ្ឌមន្ត្រីនគរបាលជាតិអង្គភាពនាយកដ្ឋានសរុបផែនការមានទីលំនៅនៅផ្ទះលេខ117 A3Z ផ្លូវលេខ136ភូមិ2សង្កាត់ផ្សារកណ្ដាលទី2ខណ្ឌដូនពេញនិងស្ត្រីជាប្រពន្ធមានឈ្មោះលីចន្ទធូអាយុ27ឆ្នាំស្នាក់នៅជាមួយគ្នាតាមប្រភពពីក្រុមគ្រួសារដែលបានប្រាប់សមត្ថកិច្ចបានឲ្យដឹងថាមុនពេលកាត់ហេតុគឺកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2019វេលាម៉ោង8ទាំងពីរអ្នកប្តីប្រពន្ធបានប្រាប់ថាពួកគេទៅដកលុយនៅធនាគារ ABA សាខាទូកកលុយគេវេចោលក្នុងកងថ្លៃលក់ដីពេលនោះក្រុមគ្រួសារនៅតែតាក់តងគ្នាតាមរយៈទូរស័ព្ទបានធម្មតារហូតនៅវេលាម៉ោង2រសៀលក៏មិនអាចតាក់តងបានតែម្ដងប្រភពខាងលើបានបន្តថាចាប់តាំងពីថ្ងៃបាត់ខ្លួនគឺថ្ងៃទី3ខែមិថុនាឆ្នាំ2019រហូតមកទល់ពេលនេះគឺគ្មានព័ត៌មានពីពួកគេដែលជាប្តីប្រពន្ធដែលបានបាត់ខ្លួនទាំងពីរនាក់នោះទេសំបីតែទូរស័ព្ទក៏មិនអាចតាក់តងបាននាងខ្ញុំអាចស្នាប់កម្មវិធី TVSB 99វិនាទីសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់កុងហ្វឡុងជានិមិត្តសញ្ញាបរិខាទូរស័ព្ទឈានមុខគេនៅកម្ពុជាទឹកដោះគោប៉ាក់ឆង់ផលិតពីទឹកដោះគោសុទ្ធ 100% យ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកទាញយក One FKX និង FTV FB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស